ជើងជ្រេណែនឹងខ្សាច់បងប្អូនគ្នាហើយបើម៉ូតូកង់រាំងទូចទៀតគេថានោះឯងនេះបិឆែបនឹងសេដាលេងទៅមុខរួចបងប្អូនគ្នាសារផ្លូវវាពិបាកពេលម្នេះសុកលីហើយនឹងប្រុសសុកបែរអូយគេថាលេងទៅមុខស្លាស់តែម្ដងវិលទៅវិលមកវិលទៅវិលមកហុយទន្លងវិញផ្លូវនេះនេះយើងទៅរត់ទៅវាំងព្រិចប្រហែលជា3 4ម៉ូតូបងប្អូនគ្នាដោយសារតែយើងចង់យកវាមកធ្វើជ្រក់ញ៉ាំអញ្ចឹងណាបងប្អូនគ្នាហើយខ្ញុំអត់ចង់ទិញគេទេខ្ញុំចង់ទៅរកខ្លួនឯងធ្វើហូបខ្លួនឯងហើយនៅតាមនេះគឺមានអូមានអីធំធំបងប្អូនគ្នាទៅឆ្លងទៅអីមានស្ពានមានអីរបស់គេអញ្ចឹងទៅហើយនេះខ្ញុំជិះម៉ូតូអាកង់ទូជាវិថាជ្រេយកទៅមែនទៀនតែម្ដងហើយនេះប្រឆែបទៅចម្ប៉ាបងប្អូនគ្នាឆ្លងខ្សាច់ឆ្លងស្ពានឥឡូវមកឆ្លងផ្លូវព្រៃទៀតបងប្អូនគ្នានិយាយទៅរុករកគ្រប់កន្លែងមកហើយចម្ងាយដែលជិះដើររត់ទៅព្រៃគឺមិនក្រោមពី10គីឡូទេបងប្អូនគ្នា10គីឡូជាងឯងឥឡូវជិះមកសន្ទុះក្រោយមកយើងបានមកដល់ហើយបងប្អូនគ្នាមកដល់យើងចាប់ផ្ដើមកាច់ទៅពាំងយកហ្មងទៅ នេះមកគល់នេះនៅខាងនេះមួយទៀត OK មួយចំណុចក្តាំណា ថាតែសេដាគាត់ដែលបានមកកាច់ត្រពាំងប្រជាបងប្អូនគ្នាអញ្ចឹងខ្ញុំហៅគាត់មកកាច់ម្ដងហើយស្គាល់ពីរសជាតិជីវិតថាកាច់ត្រពាំងព្រេងហ្នឹងគឺវាជីវិតបែបណាហើយជីកាត់ឆ្លងកាត់ផ្លូវបែបណាខ្លះហ្នឹងហើយគាត់ឃើញអញ្ចឹងណាហើយបងប្អូនខ្លះគាត់ឃើញឥឡូវគឺរាល់លេងសូវបានហើយមានបងប្អូនកំងច្រើនគឺពួកយើងរាល់លេងសូវបានវិញដោយសារតែវាអត់មានភ្លៀងអញ្ចឹងវាអត់ដោះហ្នឹងបងប្អូនគ្នាវាដោះមកតិចតិចវាអត់ដោះអត់ទាន់តែយើងទិញតែយើងកំងមួយថ្ងៃ2 300គីឡូរត់បានទេបងប្អូនគ្នាបានម្នាក់បន្តិចម្នាក់បន្តិចមកឯងហើយបងប្អូនមួយចំនួនក៏គាត់ខឹងអញ្ចឹងទៅគាត់កំងក្របបានអីចឹងណាបងប្អូនអើយនិយាយទៅខ្ញុំចង់ទៅលក់ទេណាមចង់បានលុយចង់បានតែលុយទេតែធ្វើមិនបើវាមិនទាន់ហើយ នេះទៅឆ្លងទៅ ថ្ងៃក៏ក្តៅក៏ក្តៅនេះបងអូនអត់ស្រួលទេចា ហើយមានក្តូចទៀត អូយបាននឹងច្រើនបងប្អូននេះ ហើយវាស្រុកគ្រៀបសាថ្មីដកមកវិញលឿន ដកខ្លួន អស់គ្នានេះថត មកដឹងថាខ្ញុំចំណាយអ្វីខ្លះពេលចាយ ABA Visa Platinum Card នៅជប៉ុនពេលទៅដើរលេងក្រៅប្រទេសណាមានតែការដឹងមួយគឺដឹងតែចំណេញច្រើនមុខខ្លាំងមែនតើហ្មងទីមួយហ្នឹងគឺពេលដែលខ្ញុំចាយតាមកាត់ហ្នឹងអត្រាប្តូរប្រាក់គឺល្អខ្លាំងមែនតើហ្មងមិនថាចាយក្នុង currency ណាដោយសារតែ ថាឲ្យគុណភាព គុណភាពនេះអត់ដែរ បើប្រឆាវិញឃើញមួយឃើញពីរហូរដូចឃើញត្រពាំងដោះរងារងអញ្ចឹងបងគ្នានិយាយទៅពួកគាត់ហ្នឹងគេថាមិនដែលមកតែគាត់មកម្ដងគាត់ឃើញក៏គាត់សប្បាយអអញ្ចឹងទៅបងគ្នាអើយហើយនេះត្រពាំងរបស់យើងគឺថាបានច្រើនគួរសមដែរមកកាច់ប្រផ្លេតហ្នឹងឯងច្រើនតែសម្បកឯណាបងគ្នាតែបើថាបកសម្បកចេញអស់គេថាបានមួយញ៉ចនោះឯងហើយត្រពាំងយើងដឹងស្រាប់យើងកាច់ទៅតែខ្ចីខ្ចីតែអាចាស់ចាស់យើងមានទៅយកអីហ្នឹងហើយអញ្ចឹងបើយកតាអាខ្ចីខ្ចីគឺវាបានតិចបំផុតហើយទៅទូចមួយទេបងគ្នា កាច់ហ្នឹងគាត់ គេអត់ដូចវីដេអូចិនទេ ធំល្អណាស់ គុណភាពទេនេះទីទៀតនេះមុខ ដើរមកមុខទៀត ហើយឥឡូវនេះគឺថាយើងការរួចយើងចាប់ផ្ដើមយកវាបកអញ្ចឹងណាបងប្អូនគ្នាយើងធ្វើការបកវាម្ដងមួយម្ដងមួយម្ដងមួយអញ្ចឹងមកដើម្បីបានយកវាមកធ្វើជ្រក់ហូបនោះឯងហើយនិយាយមែនប៉ុណ្ណាណៃហ្នឹងឃើញបកមកបានតែបន្តិចបន្តិចទេបងប្អូនគ្នាគឺថាមកចំណិតមកចំណិតនោះឯងអាខ្លះបកទៅក៏សល់តែសបកអាខ្លះបកទៅកំសល់សល់សាច់ញ៉ចញ៉ចហើយទៅពេលវាទៅក្តៅបន្តិចស្វិតទៅអស់ទៀតហ្មងបងប្អូនគ្នានេះអ្វីដែលយើងបកបានហ្នឹងហើយយើងបកនេះអត់ទាន់កាត់ចាស់ចេញទេណាបងប្អូនគ្នាយើងបកយកតែខ្ចីខ្ចីសុទ្ធនោះឯង អូយទៅបងគ្នាតស៊ូមកបានប៉ុណ្ណឹងគឺថាចង់ដាច់ចកេះដាច់ជង្គង់អស់ហើយខ្មៅអ៊ូញមុខហើយមានអ្នកសួរថាអឺកើតអីមុខមកឡូវខ្មៅហ្នឹងបើមើលវីដេអូខ្ញុំទេរុកដប់ព្រិចឲ្យខ្ញុំទៅសតាមណាខ្ញុំវិញអាតាពាំងជ្រក់ព្រិចនឹងមកស៊ីទៀតបងគ្នានិយាយថាឆ្ងាញ់ខ្លាំងមែនទេហ្មង បាទអ្នកគ្នាមកកន្លនេះតា15000ឯងប៉ុន្តែច្រើនខ្ញុំហូតមើល 20000ក្រោមនោះ4ខាង នេះវាធ្វើជ្រក់ហូបបាន2ថ្ងៃហ៎ ហ៎ អាន ខ្មាត់ចំតាន់មាត់ចាំស្ដាប់ snow ដែរវាឃើញខ្ញុំស៊ីវាលេបទឹកមាត់លេបទឹកកបងប្អូនគ្នាណែ vlog របស់ខ្ញុំក៏មានច្រើនដែរមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះកុំភ្លេចជួយ share និង follow page ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងសកម្មភាពថ្មីៗពីខ្ញុំបាទច្រើនណាស់អរគុណច្រើន bye bye ជម្រាបលាចាំជួបគ្នាវីដេអូក្រោយបន្តបន្ទាប់ទៀតណាបងប្អូនគ្នាហ្នឹងហើយខ្ញុំនឹងផុសវីដេអូបែបទៅពាំងព្រៃចែច្រើនសារមានបងប្អូនក៏ចូលចិត្តច្រើនអញ្ចឹងណានៅមួយរយៈក្រោយនេះខ្ញុំព្យាយាមថតអីដែលថ្មីច្រើនខ្លាំងមែនតើប៉ុន្តែនៅតែអត់ឈ្នះវីដេអូទៅពាំងព្រៃទេទៅពាំងព្រៃគឺ view ខ្លាំងជាងគេ។